តាសិជនជាទីគោរពក្នុងសន្និសីទសាព័ត៌មាននៃអសេតវិមានប្រធានាធិបតីអាមេរិកលោកជូបៃដិនបានសន្យាធ្វើការជាមួយគណៈបក្សសាធារណរដ្ឋដែលកាន់តែខិតជិតទៅរកការគ្រប់គ្រងសភាតំណាងរាស្ត្រនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃប្រហស្សទី10ខែវិច្ឆិកាឆ្នាំ2022ប្រធានាធិបតីអាមេរិកលោកជូបៃដិនបានបដិញ្ញាថាលោកនឹងធ្វើការជាមួយគណៈបក្សសាធារណរដ្ឋដែលកំពុងខិតកាន់តែចិត្តទៅរកការគ្រប់គ្រងសម្លេងភាគច្រើននៃសភាតំណាងរាស្ត្រនៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហស្សទី10ខែវិច្ឆិកាឆ្នាំ2022ថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅឯសេតវិមាននាថ្ងៃពុធសប្តាហ៍នេះលោកបៃដិនបានគូបញ្ជាក់ដូចនេះថាខ្ញុំគិតថាប្រជាជនអាមេរិកបានបញ្ជាក់យ៉ាងច្បាស់ថាពួកគេរំពឹងថាគណបក្សសាធារណរដ្ឋនឹងត្រូវរៀបចំខ្លួនដើម្បីធ្វើការជាមួយខ្ញុំលោកបៃដិនក៏បានរំលឹកឡើងវិញនៅបំណងរបស់លោកក្នុងការឈរឈ្មោះសម្រាប់ការបោះឆ្នោតឆ្នាំ2024ដោយលោកនិយាយថាលោកនឹងធ្វើការសម្រេចចិត្តចុងក្រោយនៅដើមឆ្នាំ2023លទ្ធផលបណ្ដោះអាសន្ននៃការប្រកួតប្រជែងក្នុងរដ្ឋ Nevada និងរដ្ឋ Arizona គឺគណបក្សសាធារណរដ្ឋតាមប្រកិកប្រកិតជាមួយគណបក្សប្រជាធិបតេយ្យប៉ុន្តែនៅមិនទាន់មានការសម្រេចឡើយដោយការរាប់សន្លឹកឆ្នោតរាប់ពាន់សន្លឹកអាចចំណាយពេលច្រើនថ្ងៃតែគណបក្សសាធារណរដ្ឋកំពុងខិតកាន់តែចិត្តទៅរកកៅអីចំនួន218ដែលជាសម្លេងភាគច្រើនដើម្បីដណ្ដើមការគ្រប់គ្រងសភាតំណាងរាស្ត្រពីគណបក្សប្រជាធិបតេយ្យក៏បញ្ជាក់ថាលោកជូបៃដិននៅក្នុងសប្តាហ៍នេះក៏បានប្រមានដែរពីគ្រោះថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យប្រសិនបើគណបក្សសាធារណរដ្ឋទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិខណៈមានការព្រួយបារម្ភកាន់តែខ្លាំងថាការគ្រប់គ្រងសភាណាមួយក្នុងចំណោមសភាទាំងពីរអាចនឹងធ្វើឲ្យប៉ះពាល់ដល់ការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកចំពោះអ៊ុយក្រែន